ចិត្ត10ឆ្នាំមកឲ្យធ្វើនំខួបកណត់អីគេរហូតថ្ងៃនេះហ៎សូមធ្វើនំឲ្យខ្លួនឯងម្ដងចិត្ត10ឆ្នាំមកហ្នឹងណាគ្រាន់ធ្វើនំឲ្យភ្ញៀវរាប់សិបម៉ឺននំតែខ្លួនឯងមិនដែលធ្វើសំបីតែម្ដងធ្វើនំឲ្យខ្លួនឯងរបៀបម៉េចបើធ្វើរាល់ថ្ងៃហ្នឹងគ្រាន់ឃើញនំអង្សាំហ្នឹងឡើងលេងមានអារម្មណ៍ថាធ្វើខួបកំណត់អីហ្នឹងអញ្ចឹងទៅក៏ខ្ជិលទៅតែលើកនេះសូមធ្វើអីព្រោះថាអាយុ29ឆ្នាំហើយអញ្ចឹងគួរធ្វើម្ដងទៅពីក្មេងនិយាយថាពីចង់ធ្វើខួបកំណត់នោះតែពេលធំឡើងបានធ្វើជាអ្នកលក់នំខេកលេងចង់បដ ாய் ហើយថ្ងៃនេះនំខ្ញុំមានច្រើនដល់គ្នានំខ្ញុំពណ៌ខ្មៅទូចធម្មតាព្រោះថាយើងមិនដឹងថាធ្វើធំធ្វើអីហើយឃើញបាញ់ហ្នឹងមិនបាញ់ថ្នាំទេដល់គ្នាខ្ញុំបាញ់ជាប្រភេទសុកឡាញ៉ាំបានទេដោយសារតែយើងចង់បានវាចេញមកគឺខ្មៅហ្មងគឺខ្មៅក្រេបហ្មងអញ្ចឹងតែខ្ញុំក៏សម្រេចចិត្តធ្វើបែបហ្នឹងតែមានប៉ះពាល់អីទេបងប្អូនសិតរបស់ញ៉ាំទាំងអស់គិតទៅប្រហែលជាមានតែខ្ញុំមើលទៅថ្ងៃខួបកំណត់ខ្លួនឯងធ្វើនំខ្លួនឯងតែពេលអញ្ចឹងមួយយ៉ាងដែរយើងចង់ធ្វើប៉ុណ្ណាក៏បានធំក៏បានទូចក៏បានចង់ធ្វើមុតមិនក៏បានតាមយើងស្រឡាញ់និយាយទៅគឺត្រូវចិត្តហ្មងនំនេះអញ្ចឹងពណ៌ខ្មៅចេញមកគឺថាត្រូវចិត្តខ្ញុំហ្មងអញ្ចឹងមានអីមិនចង់ក្រោយគឺ Happy birthday to me. Happy birthday.